សួស្តីបាទវីដេអូនេះពួកយើងធ្វើដំណើរទៅកាន់ទីក្រុងពូសានជាទីក្រុងទេសចរណ៍ដ៏ល្បីមួយនៅក្នុងប្រទេសកូរ៉េផងដែរពួកយើងបានទៅដល់ឆ្នេរសមុទ្រមួយញ៉ាំអាហារនៅក្បែរនោះដើរលេងមាត់សមុទ្រមើលទេសភាពដ៏ស្រស់ស្អាតប្លែកភ្នែកនិងស្រូបខ្យល់អាកាសបរិសុទ្ធត្រជាក់ដើម្បីយកកម្លាំងនិងស្មារតីទៅធ្វើការវិញបន្ទាប់ពីពួកយើងដើរលេងហើយក្នុងរយៈពេលកន្លះថ្ងៃនេះពួកយើងក៏បានទៅដើរលេងភូមិផ្ទះលើភ្នំជាប់ៗគ្នាផងដែរនៅទីនោះតោះយើងចាប់ផ្ដើមធ្វើដំណើរទាំងអស់គ្នាថ្ងៃនេះថ្ងៃល្អខុសពីធម្មតាព្រោះក្រោកឡើងលឿនខុសពីធម្មតាភ្ញាក់ឡើងទាំងម្ចាស់ផ្ទះទៀតព្រោះអីប្រញាប់ទៅជាឡានក្រុងបើខកឡានក្រុងប្រកាសជាខកដល់រថភ្លើងទៀតជាទូទៅឡានក្រុងគឺទៀងម៉ោងណាស់បើគេគោរពពេលវេលាដូច្នេះយើងត្រូវតែរត់តាមអ្នកគោរពពេលវេលាមានតែវិធីសាស្ត្រមួយទេគឺរត់ Let's go វ៉ាយើងក៏បានជិះឡានក្រុងទាន់ពេលបានសម្រេចក៏ប៉ុន្តែប្រញាប់ពេកសក់ក៏អត់បានសិតដែរអញ្ចឹងមានតែសិតនៅលើឡានក្រុងនឹងថ្មងសាហាវពេកហើយត្រៀមខ្លួនឲ្យហើយតែចុះពីលើឡានក្រុងនឹងដឹងតែរត់ទៀតហើយរត់មែនសាហាវតែពេលរត់ខែជែករត់ទៅជប់ផ្សែងតាមមាត់ទៀតទីបំផុតពួកយើងក៏បានមកដល់កន្លែងជិះរថភ្លើងទាន់ពេលវេលាក៏ប៉ុន្តែចង់ទៅហត់ខ្យល់ឥឡូវកំពុងចាំជិះរថភ្លើងទៅកន្លែងស្ថានីយ៍ធំតែគូយកដើម្បីទិញសំបុត្រទិញអីជិះទៅទីក្រុងពូសានបន្តទៀតធ្វើដំណើរតាមផ្លូវឃើញថាទិដ្ឋភាពគឺស្អាតមែនទែនពេលដែលមើលពីខាងលើទៅផ្លូវរថភ្លើងកន្លែងខ្លះមាននៅលើដីហើយកន្លែងខ្លះក៏មាននៅលើស្ពានជាពិសេសគឺនៅតំបន់ដែលមានទីប្រជុំជនហើយមានផ្លូវរថយន្តនៅខាងក្រោមមើលទៅប្រព័ន្ធផ្លូវចរាចរណ៍ដែលគេរៀបចំហ្នឹងគឺបានល្អមែនទែនមួយរយៈពេលក្រោយមកពួកយើងក៏មកដល់ចំណុចធំមកដុំមកខ្ញុំហើយបាទអូបងធំនៅស្រីគូមែនសុំធំទេមកដុំហ្នឹងហើយនេះគឺជាទិដ្ឋភាពខាងក្រៅស្ថានីយ៍រថភ្លើងថេគូហើយពួកយើងនឹងដើរចូលទៅខាងក្នុងដើម្បីជិះរថភ្លើងតទៅពូសានទៀតផ្លូវរថភ្លើងនៅទីនេះមានទីធ្លាធំមែនទែនហើយពេលនេះពួកយើងបានចូលមកក្នុងរថភ្លើងហើយរងចាំចេញដំណើរទៅហើយពេលនេះក៏បានមកដល់យើងចុះពីលើរថភ្លើងបន្ទាប់មកយើងត្រូវធ្វើដំណើរឡើងទៅខាងលើនេះគឺជារូបគំនូរដែលគេដាក់តាំងនិងដាក់លក់នៅកន្លែងទីតាំងហោធំនៅខាងលើស្ថានីយ៍នៅប៊ូសាននេះធំមែនទែនហាក់ដូចជាពលានយន្តហោះអញ្ចឹងមានកន្លែងផ្ដល់ព័ត៌មានកន្លែងលក់សំបុត្រតូបនិងអាហារដ្ឋានផ្សេងៗហើយបន្តមកទៀតយើងនឹងធ្វើដំណើរចេញទៅខាងក្រៅនេះគឺជាទិដ្ឋភាពខាងក្រៅនៃស្ថានីយ៍រថភ្លើងពូសានមានអារម្មណ៍ថាអាកាសធាតុនៅនេះរៀងក្តៅជាងនៅខាងនោះក្តៅដោយសារតែយើងចេញមកគឺពេលព្រឹកអញ្ចឹងពេលព្រឹករៀងត្រជាក់ម្ដងនេះពេលថ្ងៃគឺក្តៅអញ្ចឹងហើយឥឡូវអ្នកភូមិខាងពូសានយើងកំពុងតែមើល map ថាគួរតែទៅដើរលេងនៅណាខ្លះពេលអត់សល់ច្រើនទេព្រោះពេលល្ងាចត្រូវទៅថៃគូវិញតែសំខាន់ពេលនេះយើងត្រូវទៅជិះឡានក្រុងសិនបន្ទាប់ពីចុះពីឡានក្រុងហើយយើងក៏មកដល់តំបន់ឆ្នេរដែលមានឈ្មោះថាសុងតូប៉ុន្តែដំបូងគឺត្រូវរកបាយញ៉ាំសិនពេលថ្ងៃហើយអត់បាយតាំងពីព្រឹកផងដាក់យកកម្លាំងសិនចាំដើរលេងមកដល់សមុទ្រហើយមិនញ៉ាំគ្រឿងសមុទ្រវាដូចអត់សមតែអ្នកខ្លះមកដល់សមុទ្រហើយរើសាច់គោអត់យល់បន្ទាប់ពីបាយរួចហើយចាំយើងដើរទៅឆ្នេរដើរស្រូបខ្យល់អាកាសនិងមើលទេសភាពឬក៏ថតរូបថតអីលេងនេះគឺជាទិដ្ឋភាពនៅមាត់សមុទ្រដូចយើងឃើញចឹងវាខ្សាច់គឺធំមែនតើហើយនៅកន្លែងហ្នឹងមានគេដាក់កន្លែងអង្គុយលេងអង្គុយអីមើលទេសភាពមើលអីចឹងហើយទៅមានផ្លូវដើរសម្រាប់ទៅកន្លែងនោះដែរនៅជុំវិញហ្នឹងមានឃើញមានអគារធំមានអគារ apartment សម្រាប់គេមកលំហែអីចឹងនៅកន្លែងនេះខាងក្រោមហ្នឹងគេធ្វើពីឈើហើយបន្ទាប់មកខ្ញុំដើរមកកន្លែងហ្នឹងថតរូបថតអីលេងបើមើលទៅខាងក្រោយវិញយើងឃើញមានអគារច្រើននៅយ៉ាងក្បែរមាត់សមុទ្រអញ្ចឹងនិយាយទៅឃើញមានមនុស្សគេដើរលំហែលេងតាមមាត់សមុទ្រអីចឹងហើយអត់អាចលេងតាមសមុទ្របានទេខែហ្នឹងដោយសារត្រជាក់ខ្លាំងពេកប៉ុន្តែយ៉ាងណាយើងបានដើរមកកម្សាន្តអារម្មណ៍
បន្ទាប់ពីចេញពីកន្លែងហ្នឹងទៅយើងក៏ធ្វើដំណើរបន្តទៅមុខទៀតទៅកន្លែងដែលគេធ្វើស្ពានដែលលើយចូលទៅក្នុងសមុទ្រដើម្បីទៅមើលទេសភាពនៅកន្លែងនោះហើយនេះគឺជាសកម្មភាពនិងទេសភាពដែលពួកយើងបានធ្វើដំណើរនៅលើស្ពាននេះឥឡូវនេះយើងចូលទៅដល់ច្រកទៅកោះអណ្ដើកអត់ដឹងថានៅនឹងសម្បូរអណ្ដើកមែនក៏អត់ប៉ុន្តែគេដាក់រូបចម្លាក់រូបអណ្ដើកច្រើនមកដល់ទីនេះយើងឃើញមានរូបចម្លាក់បរោះហើយនឹងនាងទេពមច្ឆាហើយសាច់រឿងរបស់គេគឺគេរៀបរាប់នៅផ្ទាំងខាងក្រោមនៅកន្លែងហ្នឹងមាន cable car សម្រាប់ជិះចេញពីត្រើយម្ខាងទៅត្រើយម្ខាងទៀតសម្រាប់ពីណាគេដែលចង់មើលទេសភាពពីខាងលើប្រហែលជាមើលទៅទំនើងគួរឲ្យចង់ជិះប៉ុន្តែលើកហ្នឹងអត់បានជិះចាំមើលលើកក្រោយមានឱកាសកន្លែងហ្នឹងគឺជាចំណុចចុងក្រោយនៃស្ពានហើយបន្ទាប់ពីហ្នឹងយើងទៅកន្លែងមួយទៀតនេះគឺជាផ្លូវឡើងភ្នំដែលយើងនឹងធ្វើដំណើរទៅតំបន់មួយទៀតដែលមានឈ្មោះថា Kham Chon Mon Pha Ma Eul គឺជាកន្លែងដែលមានផ្ទះដែលគេធ្វើដូចប្រដាប់គ្នានៅពីលើភ្នំដូចជាសល់ពីសម័យសង្គ្រាមហើយទៅមានរឿងពាក់ព័ន្ធទៅនឹងតំបន់នេះច្រើនដែលខ្ញុំអត់សូវដឹងច្បាស់ដែរធ្លាប់ទៅលើគ្រូនិយាយខ្លះៗអីចឹងតែបើសិនជាយើងចង់ដឹងច្បាស់យើងអាចស្រាវជ្រាវបន្ថែមពីតំបន់ហ្នឹងហើយអ្វីដែលពិសេសនោះខ្ញុំក៏សម្គាល់ឃើញថាកូរ៉េគេអាចច្នៃតំបន់នេះឲ្យក្លាយទៅជាតំបន់ទេសចរណ៍ដែលមានសក្តានុពលបានហើយទៅកន្លែងដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺកន្លែងបាញ់ឡាស៊ែរឆ្លាក់រូបនៅលើប្រទេសឈើចាប់អារម្មណ៍ធ្វើមួយពីរអីចឹងធ្វើរូបជាមួយនឹងមនុស្សពិសេសឬក៏មិត្តភ័ក្តិអីចឹងទុកជាអនុស្សាវរីយ៍យើងគ្រាន់តែបាញ់រូបឲ្យគេទៅបន្ទាប់មកយើងទៅអង្គុយផឹកកាហ្វេអីមួយផ្លែតហើយបន្ទាប់មកវិញគឺរូបនឹងហើយតែនេះមិនថតឲ្យដឹងទេផុតតអស់ទៀតទេអត់ទេលក្ខណៈថាកុំឲ្យថាលេខឃើញរូបនឹងព្រាមបន្តមកទៀតយើងមកដល់កន្លែងដែលគេថតរូបល្បីដែលមានរូបកូនក្មេងនិងរូបសត្វកញ្ជ្រោងដែលថតទៅជាប់ background រូបផ្ទះឈរតម្រង់ជួរគ្នាវែងៗដើម្បីចាំថតម្នាក់ម្ដងដោយសារមនុស្សច្រើនពេកអញ្ចឹងហើយពេលវេលាយើងក៏អត់សូវសល់ច្រើនដែរអញ្ចឹងយើងមានតែទៅថតកន្លែងផ្សេងទៀតព្រោះកន្លែងផ្សេងទៀតក៏មានកន្លែងស្អាតថតដែរ What's your pet? កន្លែងហ្នឹងមែនស្អាតតែកន្លែងហ្នឹងមែននឹងឲ្យខ្ញុំថតហ្នឹងមែនវើយគួយ金条，就金条，对，那个吗？买哪好，要到你的高度的话，Cắm tài này kì năng miễn một xe lái nhưng thôi năng lái muốn á Đa cho đa láng cô là nghề bạch hồi đào máu đá trừ từ thầy cụ vĩnh hồi ô cún xâm hẹp nè phun thầy cụ xóa công oi miền cả lạnh nặng nơi miền bay miền tặc hồi bị xét xôi chu nâng mòn nâng ô cún nè phun bù san đá ban nom đa lên bằng nghề nâng đài ô cún ọc nia chụp nia video cào bye bye Ok.